នេះគឺជា Lamborghini បែបជាឡានស្ពណ៌ពុកម៉ែបងប្អូនតោះពីណាខ្លះចូលចិត្តផ្នែកខាងឡានស្ពណ៌ខាងលេងឡានអីណានេះហើយនេះដែរគឺជាឡាន Lamborghini របស់យើងដែលមានផ្លាកសម្គាល់លេខ30ហើយផុតក្រូចវាមិនសូវជាថ្មីប៉ុន្មាននោះទេហើយឡាននេះមិនមែនជាឡានមែនទែនណាបងប្អូនគឺជាលក្ខណៈឡានជួលទេយើងគឺការថប់បង្ហាញជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាអូខេហ្នឹងហើយបើសិនចូលចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាច្រើនទៀតអូខេជួបគ្នានៅវីដេអូក្រោយបាយបាយ